Silent Panda ការតាំងចិត្តខ្ពស់ទៅលើគោលដៅតើយើងត្រូវធ្វើយ៉ាងណាការតាំងចិត្តខ្ពស់ទៅលើគោលដៅគោលដៅនៅពីមុខយើងដើម្បីយើងដើរទៅដល់គោលដៅគោលដៅនឹងវាអូសទាញយើងទៅយើងត្រូវមានគោលជំហរដាច់ខាតថាត្រូវតែទៅប្រសិនបើគោលដៅនោះត្រឹមត្រូវអស់ហើយយើងអាចនឹងផ្លាស់ប្ដូរបាននៅផ្លូវឬវិធីសាស្ត្រក្នុងការទៅកាន់គោលដៅហើយគោលដៅយើងអាចផ្លាស់ប្ដូរបានប្រសិនបើគោលដៅដែលយើងបង្កើតពីមុនមកនឹងវាមិនទាន់ត្រូវតែបើបង្កើតបានត្រឹមត្រូវហើយអាចផ្លាស់ប្ដូរទៀតទេហើយយើងត្រូវតែមានគោលការណ៍ប្រចាំជីវិតរបស់យើងថាបើសិនជាយើងមិនទៅបើសិនជាយើងមិនធ្វើណាយើងស្លាប់បើវាត្រឹមត្រូវហេតុអីយើងមិនធ្វើបើមិនបើសិនជាមិនទាន់បានសម្រេចយើងអត់ឈប់យ៉ាងណាគោលការណ៍ប្រចាំជីវិតនេះម្នាក់ម្នាក់ត្រូវមានខ្លួនឯងពីព្រោះវាគឺជាគោលជំហរប្រចាំជីវិតដែលគេហៅថាចិត្តខ្លាំងចិត្តខ្លាំងឲ្យអ្នកដតីខ្លាចយើងឲ្យឪពុកម្ដាយយើងកោតយើងណាកោតយើងថាកូននេះតើវាចង់ធ្វើអីមួយហើយវាធ្វើតតបានវាឈប់ធ្វើឲ្យយើងមានមានះរឹងរូសទៅលើគោលដៅរបស់យើងដោយតែយើងស្រឡាញ់នារីណាម្នាក់ដែលប៉ងយកមកធ្វើជាគូអនាគតឬគូជីវិតហើយម៉ែឪយើងគាត់ហាមឃាត់យើងឬក៏អ្នកដតីហាមឃាត់ឬក៏មានឧបសគ្គទាំងឡាយមករារាំងគឺរារាំងមិនបានថាហេតុអីបានរារាំងមិនបានបើថានារីមិនត្រឹមត្រូវយើងត្រូវមានការស្ទាក់ស្ទើរហើយតែបើនារីត្រឹមត្រូវហើយយើងមានអីត្រូវស្ទាក់ស្ទើរទៀតពេលដែលយើងសម្រេចចិត្តទៅហើយសូមឲ្យធ្វើការសម្រេចចិត្តដូចជាព្រួញដែលចេញពីខ្សែឬក៏គ្រាប់កំភ្លើងដែលត្រូវបានគេកោះកាយសូមឲ្យសម្រេចចិត្តបែបហ្នឹងសូមឲ្យផ្ដាច់ស្ពានទាំងឡាយដែលជាស្ពានអូសទាញយើងឲ្យត្រឡប់ថយក្រោយសូមដាក់កំហិតមកកាន់ខ្លួនយើងថាយើងមានជម្រើសតែមួយគឺទៅមុខយុទ្ធសាស្ត្ររបស់ណាប៉ូឡេអុងគាត់ដឹកនាំកងទ័ពទៅវាយសត្រូវទៅដល់ភ្លាមគាត់បានបញ្ជាឲ្យកងទ័ពពេលដែលជិះទូកទៅផុតទៅដល់កោះហើយគាត់បានបញ្ជាឲ្យកងទ័ពវាយកំទេចទូកចោលហើយគាត់ប្រាប់កងទ័ពថាដើម្បីបានទូកចេញពីកោះនឹងវិញយើងត្រូវយកទូករបស់សត្រូវហើយដើម្បីយកទូករបស់សត្រូវបានយើងត្រូវតែវាយឲ្យឈ្នះសត្រូវបើអត់មានទូកសត្រូវទេទូកយើងខូចអស់ហើយបែកបាក់ខ្ទេចខ្ទីអស់ហើយវាយកំទេចចោលអស់អញ្ចឹងផ្លូវរត់អត់មានទេមានតែរឿងស្លាប់ហើយនឹងឈ្នះអញ្ចឹងត្រូវផ្ដាច់ចិត្តមួយថាត្រូវតែយកទូកឲ្យបានការតាំងចិត្តអញ្ចឹងណាបដូរផ្ដាច់អញ្ចឹងណាដោយមនុស្ស2នាក់តែសន្យាថាស្មោះស្ម័គ្រនឹងគ្នាចាក់សោដៃជាប់គ្នាទៅស្មោះស្ម័គ្រនឹងគ្នាអ្នកណារត់ចោលដឹងហើយអូសទៅចឹងកងតបណាប៉ូឡុងតែងតែធ្វើអញ្ចឹងដាក់កំហិតដាក់គោលការណ៍ពិបាកអញ្ចឹងវាយទូកខ្លួនឯងកំទេចចោលហើយចង្អុលទៅកងតបទាំងអស់ថានោះទូកសត្រូវមានផ្លូវដែលអាចចេញបានគឺទូករបស់សត្រូវ
បាទហើយយើងតិចទៀតឬក៏ឥឡូវយើងជាឪពុកម្ដាយរបស់គេហើយកុំធ្វើឲ្យកូនយើងដៀលថាឪតន់ខ្សោយម៉ែតន់ខ្សោយចិត្តយើងខ្លាំងតិចណាតែចិត្តយើងខ្លាំងបានយើងធ្វើការងារធំដុំបានអ្នកខ្លះចង់ផ្ដាច់បរិយនៅទីទៅទីទៅទីទៅផ្ដាច់ផឹងយកបរិយជន់ក៏វត្តចោលទាំងអស់ទៅចិត្តយើងឲ្យម៉ាត់ម៉ាត់អញ្ចឹងបើថាយើងកំពុងមើល Facebook ដែលអត់ប្រយោជន៍យើងថាឈប់ឈប់ភ្លាមទៅឲ្យចិត្តយើងដាច់អហង្ការអញ្ចឹងមកឲ្យចិត្តយើងរឹងណាឆឹមសរៃលោកគ្រូធ្វើម៉េចកុំឲ្យខ្លាចគេខ្លាចគេខ្លះទៅកុំឲ្យហ៊ានជាមួយគេខ្លាំងពេកមនុស្សដែលយើងត្រូវខ្លាចដូចជាចោរជនទុច្ចរិតមនុស្សដែលយើងមិនដែលស្គាល់គ្នាទៅកន្លែងណាស្ងាត់យើងត្រូវខ្លាចគេទៅដល់មនុស្សដែលយើងត្រូវហ៊ានគឺជាអ្នកដែលយើងធ្វើការងារមានការពាក់ព័ន្ធក្នុងភាពត្រឹមត្រូវឧទាហរណ៍ដូចជាការទលក់ផលិតផលជូនគាត់កុំអីយើងកុំខ្លាចអីយើងខិតខំប្រឹងប្រែងរៀនសូត្រដើម្បីឲ្យមានចំណេះដឹងទៅយើងលែងខ្លាចគេនឹងមួយទី2យើងឧស្សាហ៍ដើរជួបគេឲ្យបានច្រើនជួបគេបានច្រើនទៅដើម្បីឲ្យកោសិកាមុខមាត់ស្បែកសាច់របស់យើងនឹងមានភាពផ្សំអត់ញ័រញាក់នឹង2ហើយទី3យើងខិតខំប្រឹងប្រែងរកស៊ីដើម្បីឲ្យមានលទ្ធផលយើងមានលទ្ធផលឧទាហរណ៍ថាយើងមានលុយយើងមានទ្រព្យសម្បត្តិទៅយើងអត់សូវចាញ់ច្រាបគេយើងអត់សូវខ្លាចគេទេឧទាហរណ៍ថាមនុស្សម្នាក់ដែលមានលុយ1លាន2លាននៅក្នុងខ្លួននៅក្នុងផ្ទះនៅក្នុងធនាគារហ្នឹងណាដើរតាមណាមិនសូវខ្លាចគេទេតែបើថាយើងអត់មានសមត្ថផលស្នាដៃអ្វីសោះយើងតែងតែខ្លាចគេហ่ะអញ្ចឹងហើយបាទអញ្ចឹងហើយបានយើងឃើញថាអ្នកមានគាត់ដូចជាអត់ជួបយើងអត់សូវញញាក់សោះដល់តែពេលអ្នកក្រភាកច្រើនពេលជួបអ្នកមានទៅតែងតែមានអារម្មណ៍ដូចជាក្តុកក្តួលដូចជាញញាក់ខ្លះខ្លះដូច្នេះហើយពឹងទៅលើចំណេះដឹងនឹង1ពឹងទៅលើស្នាដៃទ្រព្យសម្បត្តិនឹង2ពឹងទៅលើទម្លាប់3ធ្វើឲ្យយើងលែងខ្លាចគេហើយចំពោះមនុស្សទុច្ចរិតនៅឆ្ងាយត្រូវខ្លាចគាត់បងត្រាលោកគ្រូខ្ញុំមិនសូវក្លាហានសោះដំបូងអញ្ចឹងហើយទី1យើងនៅក្មេងទី2យើងមិនសូវជួបមនុស្សច្រើនយើងតែងតែមានការភ័យខ្លាចអញ្ចឹងហើយយើងជួបមនុស្សកាន់តែច្រើនច្រើនច្រើនយើងចាស់បន្តិចទៅយើងចេះដឹងច្រើនបន្តិចទៅយើងលែងខ្លាចហើយបាទជារឿងសាមញ្ញទេរឿងក្លាហានបើថាវិជាសតិស្មារតីរបស់យើងយើងត្រូវពិនិត្យសុខភាពឧទាហរណ៍ថាយើងតែងតែញ័រញ័រញាក់ញាក់អញ្ចឹងយើងទៅមើលសុខភាពយើងមើលវាមានបញ្ហាខ្សោយបេះដូងកន្លែងណាទេដឹងបាទសុកបាយស្ដាប់លោកគ្រូប្រាប់ថ្ងៃមានអារម្មណ៍ថាខ្លួនប្រើពេលវេលាឥតប្រយោជន៍ច្រើនណាស់ក៏ឡងមកនៅពេលដែលយើងមិនទាន់មានគោលដៅច្បាស់លាស់មនុស្សតែងតែធ្វើការងារដែលមិនពាក់ព័ន្ធនឹងគោលដៅរបស់ខ្លួនហើយវាត្រឹមត្រូវហើយដែលយើងធ្វើការងារដែលមិនពាក់ព័ន្ធនឹងគោលដៅពីព្រោះយើងអត់មានគោលដៅតែមនុស្សដែលមានគោលដៅច្បាស់លាស់តែងធ្វើការងារដែលមានការពាក់ព័ន្ធនឹងគោលដៅឧទាហរណ៍ថាបើគោលដៅរបស់បងប្អូនចង់អភិវឌ្ឍវិស័យនិពន្ធសភៅឬក៏ថាបងប្អូនចង់ក្លាយទៅជាអ្នកនិពន្ធសភៅអ្នកសរសេរសភៅបើគោលដៅរបស់យើងអញ្ចឹងមួយថ្ងៃមួយថ្ងៃយើងនឹងធ្វើការងារដែលពាក់ព័ន្ធនឹងសភៅដូចជាអានសភៅឬក៏ស្ដាប់ការនិយាយពាក់ព័ន្ធនឹងទស្សនៈឬក៏ស្ដាប់ការនិយាយពាក់ព័ន្ធនឹងការរកស៊ីឬក៏ស្ដាប់ YouTube Facebook ឬក៏អានអត្ថបទទាំងឡាយណាដែលពាក់ព័ន្ធនឹងការនិពន្ធ
ដល់តែពេលយើងអត់មានគោលដៅទេយើងច្បាស់ជាច្បិចច្បោយត្រង់នេះបន្តិចត្រង់នោះបន្តិចហើយចឹងហើយវាធ្វើឲ្យជីវិតយើងខាតពេលវេលាមានន័យថាពេលវេលាកន្លងផុតទៅយើងអត់កើនអីជាសមិទ្ធផលបាទសួស្តីខន្តីធម្មោរូបស្អាតផងកូនក្មេងបាទជាស្រ័យផងខ្ញុំមើលពីចង្ងាយមិនដឹងហើយមិនដឹងថាឈ្មោះប៉ិតយ៉ាងម៉េចដែរបាទយើងឃើញថាមានមនុស្សពីរប្រភេទអ្នកខ្លះធ្វើការងារដែលមានប្រយោជន៍អ្នកនោះគឺធ្វើការងារពាក់ព័ន្ធនឹងគោលដៅជីវិតរបស់ខ្លួនអ្នកខ្លះទៀតធ្វើការងារឥតប្រយោជន៍អ្នកនោះគឺធ្វើការងារដែលមិនពាក់ព័ន្ធនឹងគោលដៅជីវិតរបស់ខ្លួនពេលវេលាចេះតែកន្លងផុតទៅសក់របស់យើងចេះតែស្កូវស្បែករបស់យើងចេះតែជ្រីជ្រួញកត្តាពាក់ព័ន្ធផ្សេងទៀតកើតឡើងចាប់ផ្ដើមមានប្តីមានប្រពន្ធមានកូនឪពុកម្ដាយចាស់មានជំងឺបងប្អូនផ្សេងទៀតមានកូនធ្វើឲ្យយើងមានក្មួយចំណាយផ្សេងផ្សេងក្នុងគ្រួសារត្រូវកើនឡើងអញ្ចឹងយើងបានធ្វើរឿងមួយដែលប្រសិនបើយើងនៅតែអត់មានគោលដៅគឺអត់ប្រយោជន៍ប្រសិនបើយើងមានគោលដៅសមិទ្ធផលរបស់យើងនឹងកើនឡើងដូច្នេះហើយយើងគួរតែមានគោលដៅជីវិតដើម្បីកុំឲ្យដើម្បីបង្ខិតខ្លួនយើងឲ្យយើងធ្វើកិច្ចការងារទាំងឡាយណាដែលមានប្រយោជន៍នៅពេលដែលយើងមានគោលដៅជីវិតវាដូចជាការគៀងគឺជាការដាក់លក្ខខណ្ឌមួយគៀងកងខួរក្បាលរបស់យើងចិត្តអារម្មណ៍របស់យើងឲ្យមានសភាពនឹងណផ្ដោតទៅលើការងារមួយជាក់លាក់ច្បាស់លាស់ពិតប្រាកដហើយយើងអត់ខាតពេលវេលាសិទ្ធាលោកគ្រូប្រាក់ខែគ្រប់បងអង្គការអត់មានប្រាក់ទុកសន្សំទេតើធ្វើម៉េចទៅលោកគ្រូតើយកលុយអង្គការមកនោះយកមកធ្វើអីចំណុចទី1គឺយើងត្រូវបញ្ឈប់ការចំណាយទាំងឡាយណាដែលអត់ប្រយោជន៍មិនកាត់បន្ថយណាបញ្ឈប់បាទចំណុចទី2យើងត្រូវតែរស់រាន់រកប្រាក់ចំណូលឲ្យបានច្រើនមើលលទ្ធភាពដែលអាចរកប្រាក់ចំណូលបានរកប្រាក់ចំណូលឲ្យបានច្រើនយើងមើលបណ្ដាញរបស់យើងមិត្តភ័ក្តិបងប្អូនដែលគេកំពុងតែមានមុខរបរឬអាជីវកម្មទាំងឡាយណាដែលយើងអាចសហការជាមួយគេបានសហការព្រមទៅឬយើងក៏ត្រូវថែរកចំណូលក្នុងរយៈពេលខ្លីមានន័យថាចំណូលដែលបើកភ្លាមៗបានភ្លាមៗដើម្បីឲ្យយើងមានលំហូរមកទប់នឹងការចំណាយបាទលោកគ្រូខ្ញុំដូចជាមិនសូវយល់អំពីការបែងចែកភាគរយទៅដៃគូដែលចូលហ៊ុនអានឹងស្រេចតែយើងយើងចង់បែងចែកប្រមាណស្រេចតែយើងឧទាហរណ៍ថាយើងសហការគ្នា2នាក់ហើយយើងចរចាគ្នាថាម្នាក់5ម្នាក់5ក៏បានយើងចរចាថា6 40ក៏បាន7 30ក៏បានស្រេចតែយើងទេបាទហើយការចែកការអីនោះត្រូវរកមេធាវីឲ្យបានច្បាស់លាស់ទៅណាបើសិនជាចំណុចដំបូងក្នុងការរស់ស៊ីសរឹមរឿមសរឹមយើងត្រូវរៀនសិនចំណុចដំបូងយើងត្រូវរៀនសិនកុំឲ្យទៅរស់ស៊ីដោយមិនទាន់បានរៀនទៅរៀនសិនចាំរកស៊ីតាមក្រោយណារៀនឲ្យចេះយកចំណេះដឹងទៅរស់ស៊ីកុំឲ្យយកលុយតរោស៊ីដោយគ្មានចំណេះដឹងមានចំណេះដឹងហើយរកស៊ីដោយអត់ប្រើលុយខ្លួនឯងក៏បានរកស៊ីដោយប្រើលុយខ្លួនឯងតិចតួចក៏បានរកស៊ីដោយប្រើលុយខ្លួនឯងច្រើនក៏បានតែបើមិនមានចំណេះដឹងឬមិនមានគំនិតទោះជាមានលុយច្រើនក៏គួរកុំអាចរកស៊ីអីងិនស្រីភីនបាទសួស្តីបងអូនស្រីតើប្រឡងចប់បាក់ដប់ហើយបាទសួស្តីបងស្រីសុកណាអាយដល
លោកគ្រូមេរៀនស្ដាប់អស់ហើយតែមិនទាន់ចាំស៊ីនឿនរៀនមេរៀនការចាំកុំឲ្យរំពឹងទៅលើការចាំការចាំឲ្យវាកើតមានក្នុងរយៈពេលខ្លីក៏បានដែរការចាំយើងយកធ្វើជាស្ពានទៅដល់ការយល់ការចាំអាចនឹងភ្លេចនៅពេលណាមួយតែការយល់មិនភ្លេចទេហើយមិនត្រឹមតែមិនភ្លេចថែមទាំងអាចនឹងបំបែកប្រាជ្ញាបានយ៉ាងច្រើនទៀតផងណាបំបែកដោយប្រាជ្ញាច្រើនទៀតផងការចាំធ្វើឲ្យយល់ការយល់ធ្វើឲ្យមិនភ្លេចមិនភ្លេចហើយរីកប្រាជ្ញាជាងមុនថែមទៀតផង